សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងមករៀបកែវឡើងត្រីថ្មីដោយសារតែត្រីយើងគឺមកដល់ល្ងាចហ្នឹងអញ្ចឹងទៅខ្ញុំរៀបកែវឡើងវាហើយសម្រាប់មកសាន់ហ្នឹងគឺមកខ្សែ M គ្នាយើងគឺមកធំមិនមែនមកខ្សែ S ដោយសារមុនទេហើយពពួកខ្សែ S ហ្នឹងគឺចិត្តអស់ហើយនៅសល់ប្រហែលគ្រាប់ទេនៅសល់នៅសល់ Super Gold នេះអា Super Gold ពណ៌មាសហ្នឹងណានៅសល់4គ្រាប់ ពួកហ្នឹងគឺនៅសល់តែ4គ្រាប់ទេហើយសាម៉ារ៉ៃនៅសល់6គ្រាប់ Galaxy នៅសល់9គ្រាប់នេះសាម៉ារ៉ៃហ្នឹងគឺនៅសល់តែ6គ្រាប់ទេហើយ Galaxy យើងនៅសល់9គ្រាប់អានេះពួកខ្សែ S គ្នាយើងអានេះពួកខ្សែ S ពួករៀងទូចតែក៏លក់ដាច់ដែរគឺយើងទិញឡើងចិត្តអស់ហើយ Super Gold ហ្នឹងគឺនៅសល់តែ4គ្រាប់ទេដាច់ជាងគេនឹងឯងនៅសល់បន្តិចហើយសម្រាប់ត្រីយើងមកជើងហ្នឹងគឺមកខ្សែ M គឺមកខ្សែធំគ្នាយើងមិនមែនមកខ្សែទូចអញ្ចឹងទៀតទេអញ្ចឹងទៅសង្ឃឹមថាគ្នាយើងនឹងពេញចិត្តហើយបញ្ជាក់ណាសម្រាប់ថ្ងៃហ្នឹងគឺខ្ញុំអត់បានលក់ទេគឺខ្ញុំបិទលក់មួយថ្ងៃដោយសារតែយើងរវល់រៀបចំត្រីចូលអញ្ចឹងទៅអត់បានលក់ទេណាគ្នាយើងបញ្ជាក់ឲ្យគឺយើងអាច chat មកកំងបាន chat មកកំងបានដូចធម្មតាគ្រាន់តែខ្ញុំអត់បាន reply អញ្ចឹងណាតែនៅពេលដែលខ្ញុំរៀបចំត្រីហើយខ្ញុំនឹង reply ហើយស្អែកយើងចាប់ដើមលក់វិញធម្មតាអញ្ចឹងគឺសុំសម្រាប់មួយថ្ងៃដើម្បីរៀបត្រីចូលបញ្ជាក់ផងសម្រាប់សាមរ៉ៃហ្នឹងគឺនៅសល់6គ្រាប់ខ្សែ S នេះគ្នាតែប្រឹងអួតគ្នាមកមកខ្ញុំដាក់អញ្ចឹងទៅវាអួតគ្នាទៅដោយសារតែយើងឲ្យវាហាត់ប្រានខ្លះអញ្ចឹងណាគ្នាយើងវាអត់បញ្ហាទេឲ្យវាកុំឲ្យសុខភាពវានឹងខ្សោយឲ្យវានៅតែស្ទុះអញ្ចឹងទៅហើយសម្រាប់កម្មប្រមាណនៅសល់3គ្រាប់ណាគ្នាយើងកម្មប្រមាណនៅសល់3គ្រាប់នៅសល់3គ្រាប់អាហ្នឹងមកជើងមុនដូចគ្នានឹងឯងនិយាយទៅជើងមុនហ្នឹងសរុបចូលហ្នឹងសល់ប្រហែលជា20គ្រាប់ហ្នឹងឯងសល់ប៉ុណ្ណឹងហើយជើងក្រោយគឺមកដល់ល្ងាចហ្នឹងហើយគឺមកខ្សែធំមកខ្សែ M តែម្ដងអញ្ចឹងទៅគ្នាយើងអាចចាំទិញធំនេះក៏បានអញ្ចឹងទៅទិញពួកអាខ្សែ S ហ្នឹងអស់ទៅក៏បានដែរពួកអីកុំឲ្យវានៅបិទគូតអញ្ចឹងណាអានេះ2ថ្ងៃឡើងចិត្តអស់ឲ្យគ្នាយើងអី។